សង្គមបច្ចុប្បន្នឥឡូវគឺបាត់បង់ក្រមសីលធម៌ខ្លាំងមែនតើបងប្អូនមើលឃើញដូចនេះខ្ញុំអញ្ចឹងប៉ុន្តែសួរថាតើឲ្យសង្គមឥឡូវមានក្រមសីលធម៌មកពីណាបើដល់ថ្នាក់ប្រធានព្រឹទ្ធសភានិយាយស្ដីនៅលើវេទិកានៅតែអត់មានក្រមសីលធម៌ណាឥឡូវយើងទៅស្ដាប់ចាសារសម្ដីរបស់គាត់ទាំងអស់គ្នាចាហើយនេះអាចចាត់ឋានស្អីឡើងតែផ្ដួលតកូលហ៊ុននេះឯងចាំដែរប្រាប់ហើយផ្ដាំហើយហើយណាក៏ដោយតែប៉ុនប៉ងផ្ដួលរដ្ឋាភិបាលងើបមួយវាយមួយអូហូងើបមួយវាយមួយណាដែលធ្វើនយោបាយដោយសន្តិវិធីដោយមិនប៉ុនប៉ងព្រមរុំដោយខុសនឹងរដ្ឋធម្មនុញ្ញខ្ញុំគោរពសិទ្ធិរបស់អ្នកឯងសាចាស្ដាប់លឺណាជាមួយនឹងប្រជាជនខ្មែរងើបមួយវាយមួយតែបើពាក្យសម្ដីរបស់គាត់នេះហាយកនិយាយជាមួយនឹងប្រទេសថៃខ្ញុំគិតថាល្អជាងនិយាយជាមួយប្រជាជនខ្លួនឯងខ្លាំងបានដល់ប្រជាជនខ្លួនឯងទេតែជាមួយប្រទេសថៃឲ្យស្ងៀមចាអត់ហ៊ានជាមួយគេទេឃើញទេរាល់ថ្ងៃគឺឃើញគេមកហុំព័ទ្ធបន្លាលួចយកដីខ្មែរត្រង់ណាក៏បានអត់ពីហុំព័ទ្ធពី3ថ្ងៃក្រោយគឺគេចាក់បេតុងយកបដ ாய் ណាធ្វើលបងចាក់បេតុងហ្មងហើយគាត់ថាគាត់គ្រប់សិទ្ធិអ្នកធ្វើនយោបាយតាមរដ្ឋធម្មនុញ្ញគ្រប់សិទ្ធិនៅកន្លែងណាបើគណៈបកភ្លើងទៀនក៏ធ្វើបាបគេគណៈបកកម្លាំងជាតិក៏ធ្វើបាបគេសកម្មជនគណៈបកប្រឆាំងតែបានចាប់គេដាក់គុកអស់ហើយគ្រប់សិទ្ធិនយោបាយហ្នឹងចានិយាយអីតិចតួចកុកនិយាយអីតិចតួចកុកគ្រប់សិទ្ធិនយោបាយតាមរដ្ឋធម្មនុញ្ញនៅកន្លែងណាលោកហ៊ុនសែនចាជួយបញ្ជាក់ផងចាឥឡូវស្ដាប់គាត់តទៀតគឺមិនច្រើនទេប៉ុន្តែណែឯងកុំនិយាយឲ្យកុំនិយាយបើណែឯងនៅតែបន្តនិយាយតែផ្ដួលតកូលហ៊ុនអញសូមប្រាប់ទៅពួកឯងឲ្យច្បាស់ដាក់ណាអញសូមប្រាប់ទៅពួកឯងឲ្យច្បាស់នេះគឺជាពាក្យសម្ដីរបស់ប្រធានព្រឹទ្ធសភាក៏ជាថ្នាក់ដឹកនាំមួយរូបណាចាហេតុអីក៏បានប្រើប្រាស់ភាសាអសរោះម៉េះនៅលើវេទិកាទោះបីជាខឹងកម្រិតណាក៏ដោយសម្ដេចមិនមែនជាជនធម្មតាទេណាបើសិនជាសម្ដេចជាជនធម្មតាគេរិះគន់នេះចាប្រជាជនធម្មតាគេរិះគន់ទេតែនេះប្រមុខថ្នាក់ដឹកនាំហ្នឹងហើយវត្តឡើងស្ដាប់អញហែងបដ ாய் ចឹងហ្មងអញប្រាប់ឯងឲ្យហើយយូហូអត់មាននិយាយភាសានឹងដាក់ថៃសោះអញប្រាប់ពួកអថៃឯងឲ្យហើយណានិយាយចឹងល្អដាក់ថៃនឹងល្អប៉ុណ្ណាណាឥឡូវស្ដាប់តទៀតប្រាំទៅពួកឯងច្បាស់បើអត់មានតកូលហ៊ុនដឹកនាំក៏មិនតន់ដល់វេនពួកឯងដែរអាយ៉ាគឺមានតែក្រុមវងទេវតាកូនទេវតាទេតែមានសិទ្ធិកាន់កាប់ណាអូចាមិនទាន់ដល់វេនហែងទេតើកូនទេវតាវងទេវតាទេចាគាត់ចង់សម្ដៅលើអីពិតប្រាកដចាណែភាសាថ្នាក់ដឹកនាំអញ្ចឹងឯងកោតតាអ្នកនៅខាងក្រោមនឹងចេះតែដៃកើតណាចាមិនបានតែដៃជាមួយនឹងភាសាអសរោះបែបនេះមិនត្រីថ្នាក់ក្រោមអញ្ចឹងបានប្រទេសជាតិរងថ្ងៃបច្ចុប្បន្នសង្គមយើងគឺបាត់បង់ក្រមសីលធម៌គឺដោយសារអញ្ចឹងទៅថ្នាក់ក្រោមមានក្រមសីលធម៌ប៉ុណ្ណាប្រជាជនមានក្រមសីលធម៌ស្អីបើប្រមុខថ្នាក់ដឹកនាំវត្តសិតអញហែងវត្តយកអញ្ចឹងហើយឆ្ងាញ់ជាងគេអានតេះដៃនឹងហ្មងអ្នកតេះដៃនឹងហ្មងតេះដៃទាំងអត់មានខួរពិចារណាគាត់តែឯងយើងចៅឯងដើរទៅមូលដ្ឋានឲ្យស្គាល់រឿងសុខទុក្ខប្រជាពលរដ្ឋទៅវាថាយើងប្រកួតចៅអញនឹងប្រកួតទៀតយល់ទេរូបភាពដែលគាត់យកចៅគាត់ទៅចុះទៅតាមមូលដ្ឋានណាពិភពលោកហ្នឹងមានតែ2នាក់ឯងចាមានតែ2នាក់ឯងគឺកូរ៉េខាងជើងគីមចុងអ៊ុនបន្ទាប់មកគឺលោកហ៊ុនសែននេះឯងណាចាកូរ៉េខាងជើងហ្នឹងគឺគេយកកូនគេទៅតាមឥឡូវលោកហ៊ុនម៉ាណែតសាមុនឃើញយកកូនទៅតាមដែរតែឥឡូវលោកហ៊ុនសែនម្ដងយកចៅដើរប្រអួតតែម្ដងអាហ្នឹងក្នុងគោលបំណងអីចំពោះគេអ្នកប្រឆាំងចំពោះគេអ្នកវិភាគគេមានសិទ្ធិក្នុងការគិតគ្រាន់តែគេគិតគេនិយាយផងបានចាហើយគោលបំណងអីមិនបំណងអីអនាគតទៅដឹងហើយពីព្រោះគាត់ធ្លាប់ប្រើភាសាថាអីគេកូនអញក៏នាយករដ្ឋមន្ត្រីចៅអញក៏ខ្លាចទៅជាជីតានាយករដ្ឋមន្ត្រីទៀតដោយសារតែសម្ដីគាត់ធ្លាប់និយាយលើកមុនហើយបានគេចាប់អារម្មណ៍គេរិះគន់តែគាត់យកចៅទៅមើលព្រំទៅមើលមូលដ្ឋានណាចាចៅអញជាប់អនុឧត្តរដល់2ហើយកំពុងនៅមហាវិទ្យាល័យយ៉ាងច្រើនហើយកុំស្មានឲ្យសោះហើយបើសិនជាហ៊ុនម៉ាណែតអាចដឹកនាំបានឬក៏គ្មានអ្នកណាតកូលហ៊ុនក៏មិនតាន់ដល់វេនអាចតកូលសំឬក៏អាចតកូលសុកតកូលសំតកូលសុកចាកន្លងមកគឺគេបាននិយាយហើយគេថាក្នុងជួរគណៈបកប្រជាជនណាអ្នកណាដឹកនាំក៏បានដែរកុំឲ្យតកូលសម្ដេចតកូលហ៊ុនពីព្រោះថាតកូលហ៊ុនដឹកនាំមិនកើតចាគេមិនទាន់បាននិយាយថាឲ្យតបក
chia chôn đắc non mình cao ná tay ta cô sầm đạch nên đắc non vì ọt cao nè côn sầm đạch nhé lục khôn mà này để đắc non sọt ngay riêng sala sẽ cái west point ấy nè riêng đo cài bờ tê nhôm vậy smart so tư nhôm mẹ tha lực trường ơi bà cô này tay cô nó mình ban thầm cô đây là bao sầm đạch không sai đây phong sầm đạch không sai sẽ cái ảnh comment vô đấy nữa bàn riêng cài bờ tê bàn tay can đắc non đôi chuyện mình on đồng nặng ca bạch bón đôi lục khôn mà này đi tê nè chả miền anh bảo bịa cho một quê nâng bật tay chặt khang ấy lấy sẽ đáp to tiền sao à tức thế đấy hả tê cứ miền tây ta cố tây bà đá ta bà đá tây bà đá lực trường tây bà đá lực trường cái nắp bạc chỉ chôn mình ta đau bên phổi chứ chả cái nắp không cái nắp bạc chia chôn mình tha côn tia rửa côn so khen côn nè na cả đó ao tầm nên sắm mặt phiếp mà đăng no má bị bố pa cho bón đi dương mưa khơi bị sắm mặt phiếp lô khôn mà này chảตะโกหนเมื่อเคยสมัครเพียบตะโกหนอันนั้นจำเด็กชั้นนะจากตายออนมินมันปะในไซท่าเขาปีขณะปะcái ประช่างได้ค่าเอาแต่ขณะปะเชี่ยจนดักน้อมมันแมนจังเต้ชาวิอันจังเต้แต่น่ะดักน้อมดักเตยbàn tayตะโกหนนี่ดักน้อมอัดก้าจำเด็กชั้นนะจ้ะต่อติด ai mà phụ ấy nơi ta bở hơn ผู้ไอ้เหี้ยผู้ไอ้น่าดับเฮิร์น nhớ đây đấy ai còn tha anh ใช่ไงบ่าวผู้ไอ้เนื้อตายปะเฮิร์นอันก็มันอย่างเงี้ยได้สำดักอดอย่างเงี้ยได้จมูกนางประชิชนคนไหนไงปันตาสำดักอย่างเงี้ยได้จมูกย้วนจมูกchânจ่าจมูกไทยจ่าเคยนี้เคยchânออกหลอกấyเคยย้วนออกหลอกấyเคยไทยออกหลอกấyไทยไวโยประเทศมวยตะมูấyใช่ได้ซาสำดักnhỏ nhớtจมูกkiaน้องปันตาจมูกประชิชนไอ้ครั้งน่ะเงือบมวยไวมวยเฮ้ยจ่า ประเทศประเทศanh mình biết rất thơ hay phụ ấy ประเทศประเทศอันมันเรียนสะเทือน ประเทศประดาปะกัน ประเทศคณะปะกันนายประเทศประเทศมันตายเปล่าสมได้สโมกโครกมันแดง chân tinh tiết đó là chưa ron đây máu một bia chậm mà vừa thayจ้าเคยแยกจ้าบางสันเชี่ยสำได้เขาว่าได้จะไปเชี่ยจนธรรมดาชมกระทาเผอปิดอันหายไอเวียไอนังเวียยมกระทากวาดติจ้าจิตุ้มไอ้ปันใต้นี่กวาดเยอะตัวในที่ฐานะระบบกวาดเมิกนี่เย่ตัวในที่ฐานะขนมเนียมเชี่ยประเทศประเทศประเทศคณะปะกันนะเยอะเลยจ้าปลาพิซซ่าสำได้นี่เราเวทีการมันเป็นจีนเลือกตีมุ้ยหยกหยวกให้มันได้ให้เจ็บแซ่คือกลุ่มเรียนไปเชี่ยจนโครนายเราเวทีการที่ซาเทระเนี่ยชราญคลังมันได้บาอาจองกรองวิดีโอนี้บ้านคือchoวิดีโอในกวาดกลุ่มเรียนกันเราเวทีการแกจองกรองให้จ้าอันแต่ได้เช่นมันดังจีมีนวิดีโอกลุ่มเรียนใบมีประมาณเท่าไหร่จ้าได้แกจองกรองทุกคนนะกรมคลังจมูกนึกจะจนโครนายคลังเป้สำดักนับไปได้ไปสำดักเสกเก่าๆนั่งไทยกับปงตะออกหลอกให้บาสำดักเมียนบัวฮาสันนะกองการแบบนี้ดักไทยไปไทยมันเฮียนก็ออกมันเฮียนเมืองงี้ขมายดิใต้สำดักคลังบ้านเลยจมูกไปเชี่ยชนไอเงือบมวยไวมวยนะจ้ะประหยัดแต่เกงเงือบตึงอ้อไวเนี่ยใหญ่มวยนั่งไว้เนี่ยประหยัดจ้ะอันนั้นไม่กลุ่มเรียนไม่ปันใต้ยังบอกไปชนะมาไปมากจ้ะเงือบมวยไวมวยปีศาจก่อนปันใต้เงือบตึงอ้อไวแต่มวยนั่งไว้